តើបងប្អូនណាខ្លះជួបនឹងបញ្ហាដែលមានគេមកមើលងាយយើងមាក់ងាយយើងថាយើងជំពាក់លើអង្គការចេះមួយចេះមួយអត់បងប្អូនតែសម្រាប់ខ្ញុំគឺខ្ញុំជួបច្រើនហើយបងប្អូនហ្នឹងហើយគេថាមុខមាត់ប៉ុណ្ណឹងដែរគេជំពាក់អង្គការអត់ខ្មាស់គេទេអីហើយមិនក៏យកលុយអង្គការហ្នឹងមកធ្វើអីហើយចាអ្នកសួរអត់មើលទេអីថាខ្ញុំយកមកដើម្បីធ្វើអ្វីខ្ញុំយកមកដើម្បីពង្រីកអាជីវកម្មខ្ញុំហ្នឹងហើយឃើញអត់ខ្ញុំពង្រីកអាជីវកម្មខ្ញុំទៅខ្ញុំមានអើយសមាជិកឬមួយក៏មានមួយមួយគាត់មកចូលរួមចូលរួមប្រាប់ផលិតផលហើយក៏ជួយផ្សព្វផ្សាយពីផលិតផលខ្មែរយើងអញ្ចឹងទៅបងប្អូនតែបើថាខ្ញុំអត់យកមកទៅខ្ញុំមានដើមទុនណាទៅយកអញ្ចឹងទៅខ្ញុំអត់មានត្រូវឲ្យខ្មាស់អៀនទេបងប្អូនហ្នឹងហើយកាលពីមុនគឺខ្ញុំធ្លាប់ខ្មាស់អៀនមែនដែលគាត់និយាយពាក្យអញ្ចឹងចឹងដាក់ខ្ញុំអញ្ចឹងណាបងប្អូនហ្នឹងហើយគាត់និយាយចឹងមកយើងបាក់ទឹកចិត្តដែរបងប្អូនដោយសារយើងអត់ដែលជំពាក់គេហើយគាត់និយាយចឹងមកទៅគាត់ធ្វើអារម្មណ៍យើងមួយថាខ្មាស់គេមែនទេបងប្អូនដោយសារយើងមិនគួរខ្ចីគេមែនបងប្អូនហ្នឹងហើយតែដល់ពេលយើងយកមករកស៊ីទៅវាចេះតែកើនទៅមុខរឿយៗអញ្ចឹងទៅទើបដឹងថាអយើងអត់គួរខ្មាស់គេទេបងប្អូនយើងខ្ចីគេគឺយើងមានកម្លាំងឡាយកម្លាំងកាយកម្លាំងចិត្តរឹតតែខ្លាំងបងប្អូនដើម្បីឲ្យយើងនឹងមានកម្លាំងចិត្តប្រឹងរកស៊ីបន្តទៅមុខទៀតខ្ញុំអត់យល់ហ្មងបងប្អូនហ្នឹងហើយភាគច្រើនគឺគាត់ច្រើនតែមកមាក់ងាយគេចេះមួយចុះមួយអញ្ចឹងណាតែគាត់អត់ដឹងពីសមត្ថភាពខ្លួនឯងថាគាត់នឹងបានអ្វីខ្លះទេពេលអញ្ចឹងចឹងពេកចង់តែតគាត់មួយម៉ាត់ឲ្យគាត់ឆ្អែតទៅបងប្អូនតែធ្វើមិនយើងជាអ្នករកស៊ីយើងខ្ចីគេមែនយើងស្ងាត់ទៅបងប្អូនទេបងប្អូនដែលខ្ចីលុយគេហើយគឺត្រូវតែប្រឹងប្រែងតស៊ូបន្តទៅមុខទៀតណាបងប្អូនណាកុំឲ្យរាថយហើយក៏កុំឲ្យបាក់ទឹកចិត្តបងប្អូនយើងត្រូវតែពង្រីកអាជីវកម្មមួយដែលយើងស្រឡាញ់ពេញចិត្តហ្នឹងគឺថាឲ្យរីករដាលរឹតតែខ្លាំងបងប្អូនកុំឲ្យគេមើលងាយយើងបានប្រឹងរកស៊ីអញ្ចឹងហើយថ្ងៃណាមួយគាត់នឹងឃើញទង្វើល្អល្អលើយើងនឹងគាត់នឹងឃើញពីសមត្ថភាពយើងថាយើងយកលុយអង្គការមកយើងយកមករកស៊ីយើងអត់មានយកលុយទៅលេងល្បែងអីទេបងប្អូនអញ្ចឹងទេយូរយូរទៅក៏គាត់ឈប់និយាយខ្លួនឯងហើយបងប្អូនហ្នឹងហើយអញ្ចឹងទេផ្ដាំទៅបងប្អូនមួយមួយដែលមួយចំនួនដែលគាត់សួរពីយើងអញ្ចឹងណាហើយយកលុយអង្គការយកមកធ្វើអីយកមកធ្វើអីកាត់សក់រងថ្ងៃដៃចូលម្លឹងម្លឹងហើយនៅតែខ្ជិលលុយអង្គការដោយសារអញ្ចឹងបងប្អូនដោយសារខ្ញុំប្រាប់ឲ្យបងប្រាប់ទេបងប្អូនមើលភ្នែកក៏ដឹងដែរថាខ្ញុំបរិយាជីវកម្មខ្លួនខ្ញុំបងប្អូនហ្នឹងហើយហើយយើងគ្មានលុយណាទៅដុំកំភួនទិញរបស់របរទេហ្នឹងហើយដូចថាម៉ូតូហ្នឹងក៏វារាប់ពាន់ដុល្លារហើយខ្ញុំមានសមត្ថភាពដើម្បីទិញហ្នឹងហើយគឺយើងសំលុយបន្តិចបន្តិចហ្នឹងឯងបងប្អូនបើថាយើងសំបានច្រើនតិចទៅគឺយើងត្រូវការទិញអានេះទិញអានោះវាអត់នៅសល់ជាប់នឹងយើងទេបងប្អូនលុយបងប្អូនអញ្ចឹងទេយើងយកលុយគេមកទៅបានដុំមកយើងទិញគេយើងររំលោះគេទៅគឺអាចនឹងរួចខ្លួនបងប្អូនបើថាយើងសំលុយទិញរបស់គឺមិនងាយទេបងប្អូនអើយគឺថាលុយមានប្រមាណគឺចាយប៉ុណ្្នឹងហើយបងប្អូនហ្នឹងហើយវាត្រូវការនេះត្រូវការនោះរហូតអញ្ចឹងណាបងប្អូនអញ្ចឹងទេគឺយើងយកលុយអង្គការទៅលឿនហ្មងបងប្អូនហ្នឹងហើយតែយើងយកលុយអង្គការទិញហើយយើងមានកម្លាំងចិត្តប្រឹងរកស៊ីអញ្ចឹងណាដើម្បីសងគេអញ្ចឹងបងប្អូនងាយងាយបងប្អូនហ្នឹងហើយអញ្ចឹងទេគឺយើងអត់ត្រូវខ្មាស់អៀនគេទេបងប្អូនអ្នកដែលជំពាក់លោកគេគឺទៅតែតស៊ូបងប្អូន។